បាទជំរាបសួរអ្នកទាំងគ្នាថ្ងៃនេះខ្ញុំមាន tip មួយទៀតហើយតាក់ទងជាមួយនឹងការប្រើប្រាស់ Excel បាទអញ្ចឹងតាក់ទងជាមួយនឹងវីដេអូយើងថ្ងៃហ្នឹងតាក់ទងជាមួយនឹងការបំលែងលេខរ៉ូម៉ាំងទៅជាលេខខ្មែរបាទអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលទៅទស្សនាវីដេអូទាំងអស់គ្នាបាទអញ្ចឹងយើងឈានមកដល់ផ្ទាំង worksheet របស់យើងហើយអញ្ចឹងអ្នកទាំងគ្នាប្រាកដជាបានឃើញហើយទិន្នន័យដែលខ្ញុំបានបង្ហាញបាទអញ្ចឹងទិន្នន័យរបស់ខ្ញុំខ្ញុំមាន3 column ទី1លេខរៀងទី2ប្រភេទការងារហើយទី3តាក់ទងជាមួយនឹងថ្ងៃខែឆ្នាំបាទអញ្ចឹងដោយសារតាក់ទងជាមួយនឹងវីដេអូរបស់យើងតាក់ទងជាមួយនឹងការបំលែងលេខរ៉ូម៉ាំងទៅជាលេខខ្មែរអញ្ចឹងអ្នកទាំងអស់គ្នាសូមទៅមើលទៅលើ column B បាទអញ្ចឹងដូចអ្នកទាំងអស់គ្នាបានឃើញហើយខ្ញុំមានលេខរៀងជាលេខរ៉ូម៉ាំងចាប់ពីលេខ1រហូតទៅដល់លេខ10ដើម្បីធ្វើការបំលែងលេខរ៉ូម៉ាំងទៅជាលេខខ្មែរបាទអញ្ចឹងអ្នកទាំងអស់គ្នាធ្វើការចុចទៅលើ home tab ទៀតអ្នកទាំងអស់គ្នាត្រូវស្វែងរកពាក្យមួយគឺ number format អញ្ចឹងនៅពេលដែលអ្នកគ្នាធ្វើការចុចទៅលើ number format វានឹងធ្វើការបង្ហាញផ្ទាំងថ្មីមួយទៀតបាទអញ្ចឹងមកដល់ចំណុចនេះអ្នកទាំងគ្នាប្រាកដជាឃើញ format ជាច្រើនអញ្ចឹងអ្នកទាំងគ្នាធ្វើការជ្រើសរើសពាក្យថា custom បាទអញ្ចឹងនៅពេលដែលអ្នកទាំងគ្នាធ្វើការជ្រើសរើសពាក្យថា custom រួចហើយអញ្ចឹងវានឹងបង្ហាញផ្ទាំងមួយនៅផ្នែកខាងស្ដាំដៃមានពាក្យថា type នៅក្រោម type អ្នកទាំងអស់គ្នាប្រាកដជាឃើញពាក្យ general នៅខាងក្រោមហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាធ្វើការលុបពាក្យហ្នឹងចេញទៅអញ្ចឹងនៅពេលដែលអ្នកគ្នាធ្វើការលុបទៅលើពាក្យ general ហ្នឹងហើយអ្នកទាំងអស់គ្នាធ្វើការវាយពាក្យតាមខ្ញុំអញ្ចឹងជាដំបូងអ្នកគ្នាធ្វើការវាយពាក្យសញ្ញាគ្នាបើកសិនមកអញ្ចឹងបន្តមកទៀតអ្នកគ្នាធ្វើការវាយសញ្ញាដុល្លាររួចវាយសញ្ញាដករួចវាយពាក្យថា ET បន្តមកធ្វើការវាយសញ្ញាដកម្ដងទៀតរួចធ្វើការវាយអក្សរ E ចំនួន2ដងបន្តមកទៀតអ្នកគ្នាធ្វើការវាយសញ្ញាក្បៀសរួចធ្វើការវាយលេខ1200រួចអ្នកទាំងគ្នាធ្វើការវាយសញ្ញាគ្នាបិទមកវិញតមកទៀតអ្នកទាំងគ្នាធ្វើការវាយសញ្ញាទ្រុងជូកចំនួន3ដងបាទអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាធ្វើការវាយតាមខ្ញុំរួចហើយអ្នកទាំងគ្នាធ្វើការចុចពាក្យ OK មកអញ្ចឹងនៅពេលនោះអ្នកទាំងគ្នាប្រាកដជាបានឃើញហើយមានន័យថាលេខរ៉ូម៉ាំងរបស់យើងនឹងធ្វើការផ្លាស់ប្ដូរទៅជាលេខខ្មែរបាទអញ្ចឹងដោយអ្វីដែលខ្ញុំបានបង្ហាញនេះនេះតាក់ទងជាមួយនឹងរបៀបធ្វើការបំលែងលេខរ៉ូម៉ាំងទៅជាលេខខ្មែរអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេហើយក៏សូមអរគុណអ្នកទាំងគ្នាដែលបានធ្វើការតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់សូមអរគុណ។